វាស្ងាត់ណោះចាដៃបងប្អូនលើមកដល់កន្លែងគាត់លក់នំគ្រួនងាយបែបខ្មែរខ្មែរចាហើយមកប្រម៉ងគាត់20នំយកអាចាក់ខ្លាញ់កាត់ចាក់ខ្លាញ់ស្រួលស្រួលដូហែអអានឹងចាក់ពុំហ្មងពូ3ឯ2ស្មើ2សិនអស្មើនឹង2សិនហ្នឹងម៉ោងហ្មងມັນ3 3ទៀតអឺចឹងម៉ោងទីទៀតសំមុខហ្នឹងស្ងាត់ទេហ្មងថ្ងៃហ្នឹងស្ងាត់ហ៎អូតាំងល3ហ្នឹងយើងជួយទិញគាត់ទៅណាដើម្បីឲ្យគាត់ស្ការទៅចាគាត់មានមុខរបរខ្លួនគាត់អញ្ចឹងទៅគាត់សប្បាយចិត្តគេតែខ្ញុំភីច្រើនខ្ញុំចូលចិត្តញ៉ាំនំគ្រក់ហើយនំដែលខ្ញុំចិត្តញ៉ាំហ្នឹងគឺនំគ្រក់ដែរម្ដងឬក៏បាញ់ឆែវហើយភីច្រើនគឺនំខ្មែរនិងនំបញ្ចុកនំអីអញ្ចឹងណាហ្នឹងណែនំដែលខ្ញុំចិត្តញ៉ាំហើយគាត់ដុតអស់អញ្ចឹងមែនមិនតែនំគាត់មានធំក្លិនផ្សែងភ្លើងទេគឺមានក្លិនឈ្ងុយដដែលដល់ពេលស្ងាត់អញ្ចឹងក្នុងមួយថ្ងៃចាក់អស់ប្រហែលគីឡូដែរពូម្សៅ15កំប៉ុងហីបងអ្ហាអូអញ្ចឹងបើថយអ្ហាបាទថយអឺចាក់អស់10កំប៉ុងទៅលឿនមានដែរវាស្ងាត់ណោះចា
mình mà tính chứng chuộc khi ai còn vậy khi lên thì tới nè vô hai mọi tâm chanh mà lụa cái chanh lụa vô nữa bằng tâm mà đam mấy như nó à bông đồ mình trao tia đây nè cái lơ chăng lụa mình trao tia và cát một là bò mùi tia đó cha chả mơ vì hiền đi sân o vì hiền xua sân đó nè cái na dương thơ tập thấy chăng anh chăng á và dương nhau một mình trao tia thật là chăng anh chăng vì chỉnh đánh dương bong bóng lại nhìn bằng hai bong bóng
ត់លក់នំគ្រក់នេះរួចរាល់ហើយចាគឺតាមបណ្ដោយផ្លូវ203ចាផ្លូវនេះគឺបងប្អូនគ្រាន់តែមកដល់ផ្លូវ203ទៅបងប្អូននឹងបានឃើញបងស្រីចាគាត់លក់នំគ្រក់នៅកាច់ជ្រុងនេះឯងเนาะចាបែបនេះក៏សូមអរគុណសូមជម្រាបលាជូនពរឲ្យមានសុខភាពល្អសំណាងល្អទាំងអស់គ្នាបាយបាយ